មហាសង្ក្រាន្តឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565គ្រិស្តសករាជ2021មហាសករាជ1943ចុលសករាជ1383សុភមស្តុវរមង្គលាជាជាតិរីព្រះពុទ្ធសករាជព្រះសាសនាអតិកន្តាកន្លងទៅហើយបាន2564ត្រឹមថ្ងៃច័ន្ទ15កើតខែពិសាលុះដល់ថ្ងៃអង្គារ1រោចខែពិសាឆ្នាំឆ្លូវត្រីស័កតទៅចូលពុទ្ធសករាជ2565និងចរណីឆ្នាំឆ្លូវឥឡូវនេះសង្ក្រាន្តចូលនៅថ្ងៃពុទ្ធ3កើតខែពិសាត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2021វេលាម៉ោង4:00នាទីពេលនោះព្រះអាទិត្យចេញពីមេឫស្សីស្ថិតនៅឯមេសឫស្សីតាមផ្លូវគោវិធ័យគឺផ្លូវកណ្ដាលមានទេវធីតាមួយព្រះអង្គជាមគ្គនាយិកាព្រះនាមមន្ទាទេវីជាបុត្រីទី4នៃកបិលមហាព្រហ្មគង់នៅចាតុមហារិជកាត្រង់អង្គពពអនធៀវខ្ចីលំអនៅព្រះការដោយសៀតការជប៉ាំងអភរណៈកែវពិទូព្រះសាហាត្រង់សពេទឹកដោះព្រះហស្តស្ដាំត្រង់មជុលព្រះហស្តឆ្វេងត្រង់ឈើច្រត់ត្រង់គង់ផ្ទុំបាត់ប្រណេតនៅលើខ្នងក្យត្រភៈសលីជាយានទាហណៈទើបនាំអស់ទេវបុត្រទេវធីតាទាំង100,000កោដ្ឋហោះទៅកាន់គុហាកែវធម្មលីនាទីភ្នំកៃលាសខេត្តហេមពាន្តជាទីតម្កល់ទុកនៅព្រះសិរសាកបិលមហាព្រហ្មដែលតម្កល់លើពានមាសនាំមកដង្ហែប្រតិសិនភ្នំព្រះសុមេរុរាជតាមផ្លូវព្រះអតិចរចំនួន60នាទីទើបនាំយកទៅតម្កល់ទុកកន្លែងតាមវិញហើយប្រជុំទេវបុត្រទេវធីតាទាំង100,000កោដ្ឋចូលទៅស្រង់ទឹកអណោតតៈមហាស្រះដែលមានទឹកហូរចេញពីបំពង់ថ្មកែវដែលជាមាត់គូឧសភរាជទាំង7ត្រជាក់ផ្សេងផ្សានព្រះរាជហឫទ័យហើយនាំគ្នាចូលទៅសមាទានរក្សាសិលដោយសមណរីករាយគ្រប់គ្រប់ព្រះអង្គក្នុងភគវតីសភាសាលាដែលព្រះវិសកម្មទេវបុត្រនិមិត្តថ្វាយដើម្បីបន្ទោបង់អពមង្គលឲ្យជ្រះស្រឡះហើយចម្រើននៅសិរីសុស្ដីជាយមង្គលជនមីយុយឺនយូដល់ទេវតានិងមនុស្សសត្វផងទាំងឡាយតាំងពីឆ្នាំថ្មីចូលមកនេះបានទូលំទូលាយសុខសេនសានតរៀងទៅថ្ងៃពុទ្ធ3កើតខែពិសាត្រូវនៅថ្ងៃ14ខែមេសាគ្រិស្តសករាជ2021វេលាម៉ោង4គត់ជាថ្ងៃចូលឆ្នាំឆ្លូវត្រីស័កជាវរៈមហាសង្ក្រាន្តក្នុងរាត្រីថ្ងៃអង្គារទី13ខែមេសាថ្ងៃប្រហោះ4កើតខែពិសាត្រូវនៅថ្ងៃទី15ខែមេសាគ្រិស្តសករាជ2021ជាវរៈវណ្ណបត្តិថ្ងៃសុក្រ5កើតខែពិសាត្រូវនៅថ្ងៃទី16ខែមេសាគ្រិស្តសករាជ2021នៅវេលាម៉ោង 7:37 នាទី 12 វិនាទីជាវរៈឡើងស័កគម្រប់ជាសង្ក្រាន្ត3ថ្ងៃស្រេចបរិបូរជួជាសកលឆ្នាំឆ្លូវត្រីស័កមហាសករាជ1943ចុលសករាជ1383តទៅនៅក្នុងឱកាសសង្ក្រាន្តទាំង3ថ្ងៃសូមអស់ប្រជាពលរដ្ឋប្រុសស្រីផងទាំងឡាយរៀបចំពលិកាគ្រឿងសក្ការៈបូជាអោយប្រតិឈ្វាលាថ្វាយព្រះរតនត្រ័យនិងទទួលស្វាគមន៍ទេវបុត្រទេវធីតាឆ្នាំថ្មីហើយខំលះបង់ចិត្តអាក្រក់អន្តរដ្ឋីជាចិត្តអប្រិយជាប់ដោយគំនុំគុំគួនជាបាទឆ្នាំនេះដែលកើតមានក្នុងឆ្នាំចាស់ឲ្យជ្រះស្រឡះតាំងចិត្តប្រព្រឹត្តល្អប្រកបដោយមេត្តាករុណាមុទិតាអពេខាងនិងបញ្ញាធ្វើបុណ្យសុំទានតាមប្រពៃណី
រក្សាសិល5ឲ្យបានជាប់ជានិច្ចនោះទេវតានឹងឲ្យពរសັບសាធិការលោកអ្នកនឹងមានសិរីសួស្តីសុភមង្គលវាបុលសពគ្រប់ប្រការតាំងពីឆ្នាំថ្មីនេះតរៀងទៅ។